រាបសួរបងបាទសុខសប្បាយបងចង់ជំរាបសួរបងបន្តិចតាក់ទងជាមួយចំណាប់អារម្មណ៍ដែលបងបានជ្រើសរើសយករថយន្ត Trailblazer LT របស់យើងណាបងតើមិនបានបងស្គាល់តាក់ទងជាមួយនឹង brand challenge របស់យើងណាបងខ្ញុំស្គាល់តាមរយៈមិត្តភ័ក្តិគាត់ប្រើមួយគ្រឿងមួយតែមិនមែន LT ហ្នឹងឯងមែន Trailblazer អឺ model ផ្សេងបងបងចាញ់ថ្មីបាទបាទ Tracker បងបាទ Tracker បាទអញ្ចឹងវាស្គាល់តាមមិត្តភ័ក្តិដែលគាត់បានប្រើប្រាស់ហើយបាទហើយមូលហេតុអីដែរបានបងជ្រើសរើសឲ្យសម្រាប់ចិត្តជឿជោគចិត្តយករថយន្ត Challenge model Trailblazer យុទ្ធសាស្ត្រ5ហ្មងដំបូងខ្ញុំ search មើលដែរបាទបាទ brand search search មើលសិនមក brand ហ្នឹង brand អាមេរិកបាទបាទយ៉ាងទីមួយ brand បាទហើយទី2ខ្ញុំគិតរឿងសុវត្ថិភាពអូបាទខ្ញុំ search មើលទី1តាក់ទងមួយនឹងផលិតផលជាផលិតផលរបស់អាមេរិកបាទតែមានន័យថាទុកចិត្តបានហើយទី2ទៀតនោះតាក់ទងមួយនឹង research ទៅឃើញថាម៉ាកសញ្ញារបស់អាមេរិកហ្នឹងវាល្បីឬក៏មិនចេះបងល្បីចរើល្បីហើយខ្ញុំសើចមើលនឹងព័ន្ធសុវត្ថិភាពហ្នឹងទុកចិត្តបាទអូបាទបាទគេហៅថាព័ន្ធសុវត្ថិភាពខ្ពស់បាទបាទបាទអញ្ចឹងអរគុណបងច្រើនមែនទែនហើយសូមប្រគល់តាក់ទងមួយនឹងឯកសារហើយមួយចំនួនជូនបងតាក់ទងមួយរបស់បងណាបងបាទហើយអាចអញ្ជើញទៅមើលរថយន្តបានបងនៅខាងនោះបងបាទបាទតោះបងតោះនៃជូនកដោគាត់ជូនឡានបាទ Chevrolet Trailblazer ហ្នឹងជូនជូនគាត់ឲ្យជូនពគាត់ឲ្យមានសុខភាពល្អហើយយករថយន្តហ្នឹងទៅប្រើប្រាស់ទៅមានបាទមានសំឡាងបាទធ្វើឲ្យបានសម្រេចបាទតាមគោលបំណងបាទរួមចូលនឹងចែកចាយផ្ដាច់មុខដោយ TA Group